មានពោតត្រឹមតែមួយផ្លែពីរផ្លែបងប្អូនអាចច្នៃយកមកធ្វើជាបង្អែមបានចាជម្រាបសួរសំណប់ចិត្តសំណប់បេះដូងបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាមកធ្វើជាមួយពោតចំហុយដូងខ្ចីបងប្អូនអញ្ចឹងបងប្អូនតោះតាមដានមើលវីដេអូខ្ញុំទាំងអស់គ្នាហើយធ្វើជាពោតចំហុយដូងខ្ចីបងប្អូនអត់មានអីពិបាកទេគឺថាគឺមានតែល្មមល្មមទេហើយពិសេសជាងគេតួអង្គដែលសំខាន់ណាស់ជាងគេគឺពោតខ្ចីនឹងឯងចា សម្រាប់ជាគ្រឿងផ្សំបន្ថែមទៀតខ្ញុំប្រើជាមួយម្សៅឆាមជាមួយម្សៅដំណើបហើយជាមួយដូងខ្ចីហើយជាមួយស្ករសហើយមានជាមួយនឹងល្ងចាហើយថែមជាមួយអំបិលមួយចាប់បន្តិចទៅហើយនឹងមានជាមួយនឹងខ្ទិះដូងបងប្អូនហើយពេលនិយាយថាដាក់មួយម៉ាត់ហើយមួយម៉ាត់ទៀតគឺថាជក់មាត់មែនតែនឈ្ងុយឈ្ងុយជាមួយពោតហើយឈ្ងុយជាមួយល្ងលីងហើយជាមួយដូងខ្ចីហ៎បងប្អូនហើយដូចជាពោតហ្នឹងបងប្អូនដាក់តាមការចូលចិត្តជាលក្ខណៈគ្រួសារបងប្អូនទៅណាបងប្អូនចង់ដាក់តិចក៏បានចង់ដាក់ច្រើនក៏បានដែរបងប្អូនតែត្រឹមមួយផ្លែពីរផ្លែហ្នឹងក៏អាចយើងធ្វើបានដែរហើយខ្ញុំប្រើជាមួយមកធ្វើជាពោតចំហុយហ្នឹងគឺថាខ្ញុំប្រើជាមួយពោតពណ៌លឿងបងប្អូនដោយសារតែពោតពណ៌សអត់មានដល់ពេលអញ្ចឹងទៅប្រើជាពោតពណ៌លឿងទៅហើយណាមួយពោតពណ៌លឿងក៏មានរសជាតិផ្អែមហើយសាច់ពោតហ្នឹងក៏ខ្ចីទៀតហើយពេលនិយាយថាផ្លែហ្នឹងក៏ធំធំទៀតបងប្អូនហើយធ្វើឆ្អិនយើងអាចថែសារទុកក្នុងទូទឹកកកបងប្អូនគឺថាអត់ចេះខូចទេចាជាបន្ទាប់ទៅខ្ញុំក៏ចាប់ផ្ដើមនឹងមកបកពោតបកអីអញ្ចឹងទៅណាបងប្អូនបកជើងបកអស់ជាមួយសក់ពោតដោយបេះបោយនឹងឲ្យស្អាតជាមួយសក់ពោតកុំឲ្យពេលណាដែលយើងចិត្តយើងឈូសទៅកុំឲ្យជាប់ជាមួយសក់ពោតចូលក្នុងសាច់ពោតពេលដែលយើងយកទៅចំហុយអីអញ្ចឹងណាកាលពីនៅក្មេងៗធ្លាប់ចូលចិត្តណាស់គឺថាញ៉ាំជាមួយពោតចំហុយនឹងហើយអត់ដឹងពីថាលក្ខណៈហ្នឹងគេធ្វើមិនទេតែពេលស្រាប់តែបានមកចេះធ្វើខ្លួនឯងអញ្ចឹងបងប្អូនគឺថាងាយស្រួលមែនទែនហើយគ្រឿងផ្សំនោះអត់មានរឿងអីច្រើនទេបងប្អូនមានតែបន្តិចញ៉េបហ្នឹងហើយពោតហ្នឹងក៏ញ៉ាំខ្ញុំបានបករួចបេះសក់បេះអីឲ្យស្អាតអីអញ្ចឹងទៅណាបងប្អូនហើយយើងយកមកចាត់អីអញ្ចឹងទៅចាហើយបើយើងធ្វើត្រូវចាត់ទុកថាជាមេរៀនហើយបើយើងធ្វើខុសចាត់ទុកថាជាបទពិសោធន៍អីអញ្ចឹងណាបងប្អូនតើតែចេះយកបទពិសោធន៍បងប្អូនបានដឹងថាត្រូវឬក៏ខុសអញ្ចឹងជាមួយពោតហ្នឹងក៏បានចិត្តបានអីរួចរាល់បងប្អូនគឺថាបានច្រើនគួរសមដែរបងប្អូនហើយចិត្តប៉ុណ្ណឹងគឺថាមិនថារួចទេណាបងប្អូនគឺថាយើងយកទៅកន្លុកបងប្អូនបើសិនជាបងប្អូនគាត់មានម៉ាស៊ីនកន្លុកគឺថាបងប្អូនមានយកទៅកន្លុកទៅហើយសម្រាប់ខ្ញុំគឺថាខ្ញុំអត់មានម៉ាស៊ីនកន្លុកគឺថាខ្ញុំមានតែម៉ាស៊ីនកិនស្ងួតហើយបើបងប្អូនមានម៉ាស៊ីនកន្លុកអីដែលថាជាមួយនេះបងប្អូនជាមួយទឹកខ្ទិះហ្នឹងបងប្អូនអាចកន្លុកមកជាមួយពោតអីបានណាសម្រាប់ខ្ញុំគឺថាម៉ាស៊ីនកិនស្ងួតហ្នឹងគឺថាអត់អត់អាចជាមួយនឹងកន្លុកទឹកបានដែរទឹកបាននេះមានតែកិនឲ្យហើយយើងចាក់ខ្ទិះដូងថែមពីក្រៅទៀតហើយសម្រាប់ការកិនហ្នឹងគឺថាយកត្រឹមតែ80%ណាបងប្អូនកុំឲ្យគឺថាម៉ត់ពេកចាហើយបន្ទាប់មកខ្ញុំប្រើជាមួយស្ករសដែលថាពោតហ្នឹងមានជាតិផ្អែមខ្ញុំដាក់ស្ករសចំនួនតែមួយស្លាបព្រាទេបងប្អូនហើយថែមមួយជាមួយអំបិលមួយចាប់ហើយម្សៅឆាចំនួនពីពីសព្រានឹងកំពុងកំពុងហ៎បងប្អូនហើយជាដូចជាម្សៅដំណើបហ្នឹងក៏ដូចគ្នាដែរបងប្អូនពីសព្រានដូចគ្នាចាដែលថាយើងដាក់ទៅមានជាតិមានជាប់រៀងជាតិម្សៅម្សៅអើជាតិអង្គអង្គបន្តិចហ៎បងប្អូនអូយនិយាយទៅចេះតែជាប់មាត់មិនទេបងប្អូនចាដល់ពេលបន្ទាប់ទៅយើងកោយើងអីអញ្ចឹងទៅមើលថាវារៀងខាប់ពេកខ្ញុំក៏បន្ថែមទឹកអីទៀតទៅបងប្អូនដើម្បីយើងយកទៅដាក់ចំហុយចាចំហុយមិនជាយូរប្រហែលទេបងប្អូនជាមួយពោតសាច់ពណ៌លឿងគឺថាចំហុយតែមួយផ្លែហ្នឹងគឺថាបានឆ្អិនហើយដាក់ពោតនឹងចំហុយចោលអីអញ្ចឹងទៅបងប្អូនចាហើយបន្ទាប់ទៀតមកខ្ញុំក៏កោសដូងខ្ចីកោសអីអញ្ចឹងទៅដាក់លីងល្ងលីងអីឈ្ងុយទៅលាយជាមួយស្ករហើយថែមមួយអំបិលបន្តិចបន្តិចរៀងឡមឡមបន្តិចទៅប៉ុណ្ណឹងទៅបានហើយបងប្អូនហើយគឺថាឥឡូវជាមួយពោតចំហុយខ្ញុំបាននឹងគឺបានឆ្អិនរួចរាល់ហើយបងប្អូនហើយគឺនិយាយថាឈ្ងុយនោះឈ្ងុយបងប្អូនហើយនិយាយថាជះក្លិនមកឡើងឈ្ងុយជាមួយខ្ទិះជាមួយល្ងមកអីហ្នឹងចាហើយអរគុណបងប្អូនដែលរាល់ការតាមដានវីដេអូរបស់ខ្ញុំអរគុណជូនពរហេងហេងទាំងអស់គ្នាបាយ។